្តីទាំងអស់គ្នាថ្ងៃនេះមកអង្គុយលេងនៅវាលស្មៅដោយសារតាថ្ងៃនេះអាកាសធាតុល្អរះថ្ងៃ20អង្សាជាងអញ្ចឹងនៅប្រទេសអង់គ្លេសភាគច្រើនជនជាតិអង់គ្លេសគឺនិយាយពីអាកាសធាតុដោយសារតែប្រទេសអង់គ្លេសគឺពេលដែលខែមួយចំនួនហ្នឹងមួយថ្ងៃហ្នឹងផ្លាស់ប្ដូរអាកាសធាតុ3ដង4ដងវាមានភ្លៀងទៅមានត្រជាក់ទៅមានចុះអាប់ទៅហើយនឹងមានសត្វទុំទៅអញ្ចឹងណាអញ្ចឹងអាកាសធាតុមិនសូវអំណោយផលប៉ុន្មានទេប៉ុន្តែឥឡូវចាប់ដើមរដូវ summer អញ្ចឹងទៅអាកាសធាតុក្នុងសប្តាហ៍ហ្នឹងដូចជាចន្លោះពី10ដឺក្រេទៅ20ដឺក្រេដែរអញ្ចឹងណាតែ10ដឺក្រេនៅ20ដឺក្រេហ្នឹងបើសិនជាអត់មានថ្ងៃរះទេសត្វទុំភ្លៀងហ្នឹងនៅតែត្រជាក់ដដែលអញ្ចឹងណាតែថ្ងៃនេះសំណាងថ្ងៃនេះហើយម្សិលមិញសំណាងថ្ងៃរះល្អអញ្ចឹងណាពេលដែលថ្ងៃរះល្អអញ្ចឹងវាច្រើនអ្នកនៅនេះដោយសារតាមិនសូវមានថ្ងៃរះអីអញ្ចឹងចាប់ដើមដើរចេញខាងក្រៅធៀកខោអាវខ្លីៗអីដើរខាងក្រៅអញ្ចឹងណាដោយសារតាគ្នារីករាយនឹងអាកាសធាតុល្អដែរវាព្រោះភាគច្រើនគឺមិនសូវមានអាកាសធាតុល្អភាគច្រើនសត្វទុំអីអញ្ចឹងណាពេលដែលសត្វទុំហ្នឹងអារម្មណ៍គ្នាក៏អត់អួយដែរអញ្ចឹងណានៅទៅក្នុងផ្ទះអីអញ្ចឹងទៅអញ្ចឹងពេលដែលអញ្ចឹងបានបោះទេសពេលទៅនៅតលេងស្រុកខ្មែរយើងអីអញ្ចឹងទៅគេចំណាយពេលនៅពេលកណ្ដៅថ្ងៃឬកាហាថ្ងៃនៅតាមមាត់សមុទ្រអីអញ្ចឹងដោយសារតែហ្នឹងហើយដោយសារតែអាកាសធាតុនៅនេះវាត្រជាក់ខ្លាំងអញ្ចឹងវាមិនទោះបីតលេងសមុទ្រក៏អាចមានទឹកបានដែរអញ្ចឹងអរគុណច្រើនថ្ងៃនេះមានអីចែករំលែកមានប៉ុណ្ណឹងអរគុណច្រើន